ម្ដាយខ្ញុំមិនមែនជាអ្នកចេះដឹងទេប៉ុន្តែនាំខ្ញុំរត់ពីខេត្តមកភ្នំពេញដើម្បីតែរៀនដើម្បីតែសិក្សាយើងវាជាអ្នកខ្សត់និយាយខ្លីទៅហើយពេលមកដល់ភ្នំពេញហ្នឹងវាអត់មានអីមានតែខោអាវមកប្រវិចរបងផ្ទះអ្នកមាន ជាជញ្ជាំងខ្ទមនៅលើលូទឹកស្អុយរបស់ខ្ញុំហើយការងារល្អបំផុតគឺធាក់ស៊ីក្លូព្រោះយើងអត់មានស្អីទេមានតែកម្លាំងបាយសាច់ដុំធាក់រើប៉ុន្តែធាក់ហ្នឹងអារម្មណ៍មូល ធាក់ស៊ីក្លូឆ្នាំ1973ដាក់ភ្ញៀវនៅសន្តាគាររ៉ាហ្វុលមុខសាលាក្រុងហ៎ស្អែកឡើងដឹកទៅដាក់ទៀតស្អែកឡើងដឹកទៅដាក់ទៀតបង្រៀននៅតែរៀនអញ្ចឹង20ឆ្នាំក្រោយ20ឆ្នាំក្រោយឆ្នាំ1993មនុស្សដដែលហ្នឹងឈ្មោះវែងសេរីវុឌ្ឍហ្នឹងដើរចូលសន្តាគារហ្នឹងម្ដងទៀតប៉ុន្តែលើកនេះជារដ្ឋមន្ត្រីក្រសួងទេសចរណ៍អត់បែងចែកទេអត់បែងចែកទេដូច្នេះម្ដាយឪពុកហើយនឹងកូនជា ក្រុមបាល់ទាត់ចាប់ដៃគ្នាទាត់ឲ្យបញ្ចូលទី3ឆ្នាំ5ឆ្នាំកូនកូនរបស់មេដាបៃតាជាដុំពេជ្រប៉ុន្តែដុំពេជ្រមិនឆ្នៃអត់មានតម្លៃទេឆ្នៃដោយសារការរៀនសូត្រតាមរយៈការអប់រំឈប់ឲ្យមានគំនិតតូចចិត្តនិងវាសនាតូចចិត្តនិងជីវិតតូចចិត្តនិងគ្រួសារអត់ត្រូវមានតទៀតប្រើកម្លាំងចិត្តបញ្ឆេះការឈឺចាប់ឲ្យคล้ายជាកម្លាំងចិត្ត ដុសខាត់ដុំពេជ្រកុំឲ្យឱកាសនេះបាត់ចេញពីដៃ3 4ឆ្នាំក្រោយមកដៃទៅទេកុំឲ្យសោះចំណេះដឹងក៏អាចរៀនបានជំនាញក៏អាចរៀនបានដូច្នេះអនាគតគ្មានអ្វីក្រៅពីជីវភាពរុងរឿងថ្លៃថ្លាជាឱកាសដ៏អស្ចារ្យ PSE ជាឋានសួគ៌របស់បងប្អូនហើយកុំរស់ជាមួយរសជាតិជីវិតរស់ជាមួយការរៀបចំជីវិតសូមអរគុណសូមអរគុណ។